សហជីពសេរីកម្មករដែលមានលោកជាមុននីជាប្រធានមុនថ្ងៃគម្រប់ខួបដល់ឆ្នាំរបស់បងប្រុសលោកគឺលោកជាវិជាសហជីពមួយនេះបានចេញរបាយការណ៍ស្ដីពីចំនួនរោងចក្រកោតកម្មប្រចាំឆ្នាំ2013នៅកម្ពុជារបាយការណ៍បង្ហាញថាចំនួនរោងចក្រកោតកម្មមានចំនួន 3 មួយរយហកសិបដុល្លារក្នុងមួយខែរីឯរបាយការណ៍របស់ក្រសួងកាងារតាក់ទងទៅនឹងតួលេខនៃចំនួនរោងចក្រកោតកម្មវិញមិនទាន់ត្រូវបានសម្រេចចេញនៅតួលេខជាផ្លូវការនៅឡើយទេនេះបើតាមការបញ្ជាក់របស់លោកវង្សសុវណ្ណអគ្គលេខាធិការរងនៃគណៈកម្មការដោះស្រាយបញ្ហាបាតកម្មកោតកម្មនៅក្រុមមុខសញ្ញានៃក្រសួងកាងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈមន្ត្រីរូបនេះបានឲ្យដឹងថាដោយសារមួយរយៈពេលចុងឆ្នាំ 2013ដែលទើបកន្លងទៅនេះក្រសួងកាងារមានការមមាញឹកច្រើននៅចុងឆ្នាំ2013គឺនៅក្នុងខែធ្នូរបាយការណ៍របស់សហជីពសេរីកម្មករបានបង្ហាញថារោងចក្រកោតកម្មមានចំនួនដល់ទៅ235រោងចក្រមូលហេតុគឺបណ្ដាលមកពីកម្មករទូទ្វើកោតកម្មទាមទារប្រាក់ឈ្នួលឲ្យដល់160ដុល្លារតាក់ទងនឹងបញ្ហាដំឡើងប្រាក់ឈ្នួលនេះលោកសុវណ្ណបានឲ្យដឹងថាការចរចាឡើងវិញមិនទាន់អាចកំណត់ថាធ្វើនៅពេលណានោះទេពីព្រោះថាក្រសួងកាងារបានចេញ ប្រកាសរួចរាល់ហើយឲ្យកម្មករមានប្រាក់ឈ្នួលអបអរមា100ដុល្លារដូច្នេះយើងត្រូវតែអនុវត្តតែយ៉ាងណាក៏ដោយភាគីពាក់ព័ន្ធនឹងមានការជួបពិភាក្សាទៀតនៅឆ្នាំក្រោយៗអាស្រ័យទៅលើការវិវត្តនៃស្ថានភាពនិងសេដ្ឋកិច្ចជាដើមសូមបញ្ជាក់ថាក្រៅពីរបាយការណ៍ចំនួនរោងចក្រកោតកម្មក៏មានដែររបាយការណ៍គ្រោះថ្នាក់ការងារប្រចាំឆ្នាំ2013លោកជាមុននេះប្រធានសហជីពសេរីកម្មករបានឲ្យដឹងថាចំនួនកម្មករដួលសន្លប់ចំនួន 800ពីអ្នកក្នុងឆ្នាំ2013គឺជាចំនួនដែលថយចុះទៀបជាងច្រើនជាងឆ្នាំ2012ពីព្រោះថាកម្មករមួយចំនួនលែងចង់ធ្វើការថែមម៉ោងហើយរោងចក្រសហគ្រាសមួយចំនួនក៏បានកែប្រែបរិស្ថានជុំវិញតាមតម្រូវការកម្មករដូចជាការបន្ថែមបង្ហាបន្ទប់ទឹកស្អាតគ្មានក្លិននៅកន្លែងធ្វើការជាដើម ចំណែករបាយការណ៍កម្មករគ្រោះថ្នាក់ចរាចរណ៍វិញកម្មករចំនួន379អ្នករបួសនិង5អ្នកស្លាប់បញ្ហាគឺដោយសារតែការដឹកលើសចំណុះនិងអ្នកបើកបរខ្វះបច្ចេកទេសឬក៏មិនបានចូលសាលាត្រឹមត្រូវដែលបណ្តាលឲ្យបង្កជាគ្រោះថ្នាក់នៅពេលដឹកកម្មករដែលប្រជិតគ្នាលើឡានឬរ៉ឺម៉កត្រឡប់ទៅផ្ទះវិញ